ដែលងក់ងោក៏ចង់ឲ្យបងមកលួងបានហើយកាត់ចាសុស្ដីអូនបានអាម៉ូសុស្ដីបងតាពីសុស្ដីបាទឥឡូវស្អាតជាមុនច្រើនណាអូនចាស្អាតបងឯងអត់បាយមិនខ្ញុំផ្លាយចុះបងផ្លាយផ្លាយធងណាបើឡើងគីឡូជាងមុនឡើង1គីឡូអូនឡើង5គីឡូបងឡើង5គីឡូចា5គីឡូគេថាគីឡូពេញសាច់អត់ទេបងសម័យឥឡូវគេអាប់ដេតចុះលសាច់គេអាប់ដេតអីផ្សេងផ្សេងបើតាខ្ញុំអាប់ដេតគីឡូអាប់ដេតសាហាវណាបងឡើង5គីឡូឡើង5គីឡូអត់ទេប៉ុន្តែទោះបីជាឡើងគីឡូយ៉ាងណាក៏ដានម៉ូននៅតែស្អាតចាស្អាតជ្រៀងនៅតែបដួចាបងហើយនេះខ្ញុំចង់ជម្រាបដល់ទូទាំងអ្នកជួងទាំងអស់គ្នាផងដែរថាបទរំបញ្ញមិញនេះគឺជាបទ original song របស់នាងខ្ញុំចាតែនិពន្ធផ្ទាល់ដោយបងសុកចំណោផងដែរចាអូមានចំណងជើងឯកាចាបទមិញហ្នឹងមានចំណងជើងថាមុនឆ្លោះក្រោយឆ្លោះបាទមុនជ្រោះមុនឆ្លោះក្រោយឆ្លោះមុនជ្រោះអត់ទេបងមានន័យថាពួកគាត់ទាំងពីរឆ្លោះគ្នាមែនតែអត់តនាចោលគ្នាគឺកាន់តែឆ្លោះកាន់តែស្រឡាញ់គ្នាចាឆ្លោះដោយសារស្រឡាញ់អ្នកខ្លះឆ្លោះដោយសារស្រឡាញ់បើចង់ពេកខឹងពេកទៅក៏ឆ្លោះគ្នាដែរចាបើរំលឹកទៅគឺដារ៉ាម៉ូជាបៃខានរីនៅក្នុងកម្មវិធីសំនៀងឯប៉ុន្តែឥឡូវនេះគឺខ្លាយជាតារាចម្រៀងហើយចាព្រោះថាចូលថ្ងៃនេះក្នុងនាមជាតារាកញ្ញោដូចគ្នាដែរចាបងចាសង្ឃឹម 100% ដែរចាអូថ្ងៃនេះនាងខ្ញុំសង្ឃឹមថាសត្វ75%ចាស់ពួកអីសត្វតអ្នកជំនាញជើងខ្លាំងណាបង75%ចាជុំបើជោគជ័យចាអរគុណជោគជ័យបាទអរគុណឲ្យសម្រាប់បានបាទនិយាយទៅកាត់ទីកន្លែងណាបាទបងភ័ក្រជូនពរគេសុបួនណាបងជូនពរត្រឹមត្រូវអត់មានជូនពរឲ្យពេលមាត់ពេលអីទេបាទគឺធម្មតាបាទអរគុណស្វាគមន៍តារាកាឌីយ៉ូទី2អឺយេឯសិស្សអូនស្រីអូនដើរទៅណាគួយគុនមើលអូនយូរអូនស្អាតអស្ចារ្យបងតែងតែលួចមើលជីវ៉ាអូរូបអូនអស្ចារ្យកាប់អ្នកអូនស្រទន់ដូចទេពធីតាសម្រាប់អូនឯគេនឹងទេជីវ៉ាបងលោកស្តាយអូនហើយណាសងរៀងរាយយ៉ាយយ៉ាយយ៉ាអាយរំបងរំធ្វើអ្វីក៏ព្រមដែរឲ្យតែស្រីព្រមតទួស្នេហ៍របស់បងយ៉ាងណាតោអូនគិតយ៉ាងណាតាប្រងស្នាយរូបបងទេឲ្យបងធ្វើអ្វីក៏បានណាឲ្យតែអូនស្រឡាញ់បងឲ្យបងធ្វើអ្វីក៏បងសុំចិត្តដែរឲ្យអូនស្រឡាញ់បងសុំស្បត់ខែអូនមួយបងស្បត់ខែអូនមួយតោអូនមានយកដល់ចិនបងទេជាស្ដាយអូនមួយនឹងមួយគ្មានថ្ងៃព្រួប្រែមែនអីអូបងសូមសេចក្ដីថ្នមថែស្រឡាញ់មានស្នេហ៍ដល់ថ្ងៃសូអូបងពិនជាស្នេហ៍ស្រីមានថ្ងៃទៅចោលអូនគឺព្រមអ្នកនេះស្រឡាញ់អូនខ្លាំងណាស់ចាអរគុណបាទជឿសំបាទអរគុណដល់តារាពេជ្របាទតារាពេជ្រទេអត់ដំសំនៀងល្អណាស់សុខសប្បាយអត់បាទសុខបាទហើយបងជំរាបសួរដល់បងបាទពីជីវិតផងដែរបងនឹងវត្តមកអូនមកសុំស្ទាបដៃម្ដងទៀតមកហេតុតិចមែនដៃងាបងផ្លែកបាទសិនតិចមកមើលដៃតិចមែនអីអូនមកស្ទាបអូតិចសុំមើលដៃបើស្ទាបទីមើលតិចអត់អូអំផែសាំងអីអូនអូយមកមួយទៀតជាអេជាអេអូជាក់ស្រួលហាបងឯងធ្វើយកខ្ញុំភ័យហ្មងរត់មកអូសយហ៎បែរជាអេជា
អត់អីចេញទៅបិញចោះចាប់ចាប់ដៃឯងទៅស្អុយចាតារាបិញសង្ឃឹមបាន100%ដែរសម្រាប់វគ្គនេះបាទសម្រាប់វគ្គនេះខ្ញុំបាទបាទថ្មីបងថ្មីថ្មីថ្មីចេះថ្មីតេងមកអត់ដែរសោះណាបាទអត់ដែរចាចាំឃើញតារាកាត់យុទី1ជាតារាចម្រៀងចាប្រហែលជាបកាយជ្រៀងដូចគ្នាណាបាទបងចឹងសង្ឃឹមតា50បានទេបង 50% បានហើយបាទសំខាន់លើការប្រកួតប្រជែងទៅពេលបន្តិចទៀតទេណាបាទបាទអរគុណចឹងចេញទៅកាន់ទីកន្លែងបានបាទសូមអញ្ជើញបាទមិនអូនសោកអីដែរចាអរគុណជាបន្តស្វាគមន៍តារាកាត់យុទី3ตอนมันไอ้บ่ดับเบียลไอ้มกราสราเมตามันตักมั้ยอ้นมันตักอ้นกมกอ้นแค่มันตักมันตักถ้าสิ10ตักอ๋อ10ตักโอ้จังมันได้ถ้าบ้อง10ตักคนไหนในกบ่ายบ้อง10ตักเบิ่งคือนี่ปรอจมิงแค่มั้ยตะ5ตักแค่มันนี่แค่ปัดนี่เลาะ5ตักจนเลือก5ตักจังบ้านสติว10ตักนั้นสเตื้อให้นั้นจีจิงคลาสนะจ้าสราเมตาบ้อนี่คือจีบ๊อดរបស់ប្អូនផ្ទាល់តែម្ដងមែនទេចំណងជើងថាអនចង់អនចង់អនចង់បងភ័ក្រអនចង់អន់ចង់អន់ចង់ចាគេមិនចង់ហើយទៅខ្ញុំអាចធ្វើឲ្យគេចង់បានចាអរគុណសុខសប្បាយអូនចាបងសុខសប្បាយចាបាយគ្នាមួយរយៈហើយណោះចាបាទអរគុណហើយមើលដៃគូរបស់យើងទាំងពីរអ្នកទៀតគឺសុទ្ធតែជាតារាចម្រៀងដូចគ្នាចាបងខំមែនពេលដែលមើលទៅមានឫសបល់លេខ្លាចទេនេះភឺតែបងភឺដែរបាទស្អាតសង្ហាដូចគ្នាចាបាទសង្ឃឹមបាន100%ដែរ60% 60%តារាបាញ់មិនសង្ឃឹមតែ 50% ចឹងមិញចាអរគុណបាទសង្ឃឹមទេតែសំខាន់តិចទៀតទេបាទយើងដឹងបាទចាអរគុណឲ្យសម្រាប់បានស្រាវិតាចាទីកន្លែងបាទអរគុណអរគុណយើងនឹងជួបគ្នានៅវគ្គក្រោយជាបន្តទៀតកម្មវិធីនេះពេលនេះក៏សូមអនុញ្ញាតសម្រាប់បន្តិចសិនបាទចាអេអឺដៃគូតារាគេយកនេះមានអ្នកគ្រប់គ្រងច្រើនឯងគ្រាន់ឡើងមកមានអត់តែដៃច្រើនណាឈួយគេដែរបងខ្ញុំឈ្មោះរ៉ាណាចាស់រ៉ាណាបងរ៉ាណារណាបងរ៉ាណាមកពីម្ដុំណាដែរបាទបងខ្ញុំមកពីខេត្តកំពតអូមកពីខេត្តកំពតដូចគ្នាអូកំពតដូចគ្នាដូចគ្នាខេត្តកំពតចាខេត្តកំពតនៅស្រុកណាដែរនៅកំពតអូននៅស្រុកណាខ្ញុំនិយាយរួមតើខ្ញុំនៅទីរួមខេត្តកំពតអូនៅទីរួមខេត្តកំពតស្រុកទៀតអឺនៅទីរួមខេត្តនៅស្រុកណាដែរបាទខ្ញុំនៅស្រុកទូកមាសអូទូកមាសចិត្តគ្នាហ្នឹងហើយឥឡូវយើងបន្ធូរដៃគ្នាបន្តិចណាបន្ធូរដៃគ្នាទៀតណាចាអូខេណាឥឡូវមកចាប់ដើមសំជ័យមកក្រោយបាទយើងមានភេសជ្ជៈ
បាទឲ្យជឿរើបាទមានដូចជាពុករីស្វែកបាទបាទបកាអូឡាទេប្រេស៊ីឡាយកកម្ពុជាអូយកសារពីកម្ពុជាក៏បានមានរង្វាន់អូរង្វាន់ឆៅណាបាទចាអត់ចូលគ្នាមួយសិនទេអត់ថែមកម្លាំងអត់ចូលមួយអឺដាច់មកដាច់មកថយដៃចាបើកម្លាំងដោយភេជ្ជៈបកាអរគុណច្រើនដល់វិញ្ញាសារបស់យើងគឺតម្រូវអ្នកទាំងអស់គ្នាតែអ្នកទាំងពីរបើសិនជាស្ដាប់ភ្លេងហើយច្បាស់ចុចប៊ូតុងច្រៀងណាបើសិនជាអត់ច្បាស់កុំចុចណាបានល្មមក៏មិនប្រកាសថាឈ្នះខាងដៃគូដែរព្រោះថាយើងអ្នកជំនាញពិតមែនបាទអរគុណលើកត្រៀមហើយណាបាទបង្ហាញជូនបទចម្រៀងទី1ទទួលបានមួយបន្ទុកកញ្ញាផូលីកាលោកសុភ័ក្របាទអឺជាស្រ័យដានណាម៉ូមិញក្រៀមក្រោះនៅកន្លែងណាបាទខ្ញុំចង់ឃើញអូអត់ទេមិញនេះរៀមក្រៀមក្រោះតិចឥឡូវលេងអីវិញអូបាទលេងអីណាបាទបងភ័ក្របាទបងពេជ្រដល់កន្លែងក្រៀមក្រោះគាត់ចេះអញ្ចឹងអូអេកាយវិការគេសោះក៏បកាយឆ្ងល់កាយគេតាអូអូក្រៀមក្រោះកន្លែងហ្នឹងហ៎បាទចេះក្រោះកើតណាអូបាទដានណាម៉ូចាអរងក្រៀមក្រោះហ៎តាណាក៏រងក្រៀមក្រោះនៅលើមេជាជាក្រៀមក្រោះគេក្តុកក្តួរ៉ាគេនេះគេចូលដៃមិនចាអូអារម្មណ៍ក្រៀមក្រោះនៅនឹងចាបាទអត់ទេបាទបងភ័ក្រនិយាយទៅយេបងពេជ្រមើលទៅក្រៀមក្រោះដល់ដាម៉ូមើលទៅស្គូស្គីយអត់ទេឥឡូវចេះបើសិនជាក្រៀមក្រោះកន្លែងនោះឥឡូវការអត់ក្រៀមក្រោះឲ្យបងក្រៀមក្រោះអញ្ចឹងបងទៅប្អែកកន្លែងនោះមើលក្រៀមក្រោះចាអត់ទេអត់បានទេអត់បានទេអញ្ចឹងអត់បានទេក៏ព្រៃថាកន្លែងនោះក្រៀមក្រោះអារម្មណ៍គេអារម្មណ៍សោកសង្រេងអីផ្សេងសោះណាបងភ័ក្រតោះឥឡូវចាប់ដើមបន្តជាមួយបទចម្រៀងទី2បាទអ្នកចម្រៀងបាទបាត់អីក៏ចេញមកគឺលឿនតែម្ដងបាទបានបាទបានបកែបកែតលាក់ពីបន្ទុកបាទពីបន្ទុកអញ្ចឹងហ៎ចាហើយថាបងបាទមិនចុចអត់ទេចុចហើយទៅចុចហើយទៅបាត់ព្រោះចុចហើយបើគុំអសូនដែរអូបន្តជួយបាត់ជំរៀងទី3អូចាប់ហើយមករកតែមកយក6បន្ទុកហ៎បាទໃສ່ໂຕຈໍມໍສົມສູດຈໍແກ່ນິສູດຍາວຊິມຄືປູຈັນດາມັນຈາມັນຈາມັນ
អរគុណសូមចូលរួមសោកស្ដាយបាទខាងប្រុសចា៣បន្ទុកហើយខាងប្រុសចុចវាលឿនឡើងចាបន្តជាបាត់ចម្រៀងទី4ចុចមកណាចុចតបងខាងស្រីអត់គាត់ចេញបាត់ផងចុចដល់ទេប្រុសអីទេជូនគាត់ទៅរីកតណែបាទបាទបាទចង់បន្ទុយណា4បន្ទុយហ្នឹងបាទអត់ដឹងបើជិះមកបាយមកដៃនោះវាចេះតែលមោអូដៃនោះលមោខ្ញុំចេះមិនទាន់បានហ្នឹងអត់ចុចបាត់ឯហ្នឹងបងដៃនេះលមោខាងណាអូនលមោខាងនេះមើលទៅមើលលមោខាងណាអូអូលមោខាងហ្នឹងណាបន្តជួយបាត់ជំនាញទី5ចុចមុនចុចមុនដាក់ដាក់វត្តគេចេះឈរនៅហ្នឹងចុចមុនអត់រាំដែររាំទៅបាទបាត់ជ្រៀងយើងបានរាំតែឥឡូវមិនដឹងគិតយ៉ាងម៉េចទេខាងប្រុសយើងឥឡូវទៅអីឥឡូវចេះទៅអីបាត់ប្រយឲ្យគាត់ទៅអីតែឥឡូវបងឯងចុចជាប់ព្រោះឯងដៃខ្ញុំវាលេងសើលម្ងអូលេងសើលម្ងណាបាទឥឡូវបន្តជាមួយបាត់ចម្រៀងទី6ដៃដៃវិញថាយ៉ាងអត់លម្ងហ្នឹងលម្ងទៀតឯងអត់បានមួយរកយើងរួមយើងក៏ខ្វល់យើងមកស្រ័យI'm not afraid to die.
េះមិនចេះឥឡូវចេះសូមឲ្យច្រៀងថាឡើងវិញបាត់មានភ្លេងណាអត់ទេឥឡូវបាទមួយអត់ចាំណាឥឡូវមកច្រៀងខ្ញុំឲ្យគាត់ហ្មងបាទចឹង5ពុអត់បាញ់ឲ្យគាត់ទេដក5សប1សប4សប4អូ5 10 1សប4ចាអញ្ចឹងសូមស្រុបបន្ទូជូននារាកិត្តិយសទី1គឺបាន9បន្ទូឲ្យសម្រាប់ដៃគូគឺអត់មានបាន1បន្ទូទេបាទគឺ0បន្ទូបាទចាអរគុណបាទអរគុណអញ្ចឹងបានបន្ទូច្រើនហើយខាងពីនារីខាងបរោះរបស់យើងថ្ងៃនេះមានអន់សុពន្ធចិត្តអីទេអត់អីបងអត់ចិត្តធំចិត្តទេអ្នកកបោដូចគ្នាគាត់បន្ថយដៃឲ្យបាញ់ញ៉អរគុណហើយមានអីជូនពរបងប្អូនយើងដែរបាទសូមជើញដល់ជាចុងក្រោយខ្ញុំសូមអរគុណដល់បងប្អូនយើងដែលបានកើតកម្មវិធីសប្បាយសប្បាយអរគុណដល់បងទីបាទអរគុណអរគុណគ្នាបាទបាទកាយយើងបាទសុខភាពល្អណាអាចសម្រាប់បានបាទជួយទៅកាន់ទីកន្លែងបាទអរគុណជាបន្តសូមជួបជាមួយនឹងវត្តមានតារាគ្រីយោក្រុមទី2រួមនឹងដៃគូបាទមីសួរបាទសុំជួយមកខាងមុខបាទជួយសួរបងបាទមីសួរសាច់ចិត្តស្បែកម្ដងទៀតបាទចាមិនដែរមិនឃើញឆាំងតារាគេយល់ទី1បានបួនបន្ទួនណាតារាពេជ្រគាត់ខ្លាំងហ្នឹងបងខ្លាំងហ្មងណាមកទៅអាចយកឈ្នះគាត់បានណាចាំមើលសិនបងចាក់ស្ដាយចាំមើលសិនចាបាទកូនស្រីឈ្មោះដែរឈ្មោះដាលីនបងដាលីនឡប់ចូលរួមកម្មវិធីនេះទេ Never អត់សោះអត់សោះមកមកបីចេះថ្មីតេងតែម្ដងកែច្រៀងអត់តំបកពីកេះអូតំបកពីកេះត្រូវម៉ាច់ទេតំបកពីកេះខ្ញុំសួរបកែច្រៀងណាតារាពេជ្របកែច្រៀងឯងមកទៅអត់ផងបងបើបើសិនជាច្រៀងធ្លាប់ច្រៀងនៅណាដែរអត់តាច្រៀងព្រោះឯងខ្ញុំច្រៀងទៅគេដេកអត់លក់យប់ឡើងអូច្រៀងទៅអត់ព្រោះចឹងច្រៀងទៅអត់ព្រោះចឹងមកនោះមកធ្វើអីយកមកច្រៀងអូច្រៀងអូខេសុំចិត្តមកខាងក្រោយបាទបាទយើងមានបាអូឡាទេមានបាកាបាកាបាមានពុករីស្វែកបាមានហ្វ្រេស៊ីបាមានស្រាបៀកម្ពុជាចាជ្រើសរើសយកមួយណាដែរមួយណាក៏បានបាតារាពេជ្រយកមួយណាដែរចាអូឡាទេអូឡាទេអូអូឡាទេដូចគ្នាចិត្តដូចគ្នាឈៀបាអូការពួតប្រជែង6បាត់ណាមានចាញ់តែសំខាន់គឺមិត្តភាពយើងនៅរក្សាដដែលណាបាទខ្ញុំចាញ់ឈ្នះតែបាឆ្លោះគ្នាត្រៀមណាចារាប់ចូលបាត់បាត់ចម្រៀងទី1សម្រោទឹកខ្មៅលើដំបៅចាំងនឹកឡើងស្ទើរខ្មាំងស្ពានអូតាគីបងនឹងអូនសាងក្បូនជីវីកោអូននឹងបងសាងក្បូនជីវីក្រំដើមក៏គីនៃខ្ទមទូរគុណបរិយចាអកិនបាទបរោឯសារវ៉ាន់មែនទេសែកបរោឬសារវ៉ាន់គ្នាអ្នកច្រៀងនឹងភ័យស្មានឯច្រៀងខុសហ៎ខ្ញុំភ័យថាជាខុសឥឡូវតារាពេញបានបន្ទោអីបាទចូលជាមួយបាត់ចម្រៀងទី2Thank you.
ដែរបុយណៃអេតើសារណាស់ដល់វេលាត្រូវសារភាពនេះបាទចឹងតែដល់វេលាត្រូវតឹងទ្រូងហ្នឹងនេះបាទប៉ុន្តែជ្រៀបបានល្អអត់ជ្រៀបបានលើបធូទៅបធូតិចទៅបធូទ្រូងតិចទៅបាទបាទអត់ឲ្យជូនគាត់បាទទៅបន្ទោស្មាបាទខ្ញុំចេះដែរតែអត់ច្បាស់ខ្លាចទៅបន្ទូវិញបាទខ្ញុំចត់ល្អបើចេះមិនច្បាស់កុំចេះចូលជាមួយបាត់ច្រៀងទីបើជាខោខោខ្លាញ់មានរកបាននិយាយទៅបែរក្បាលខ្លាញ់ចង់ឲ្យវេលាដែលគ្នារត់ថ្ងៃតែខ្លាចស្រីមិនឲ្យមកទៅដែរបងអាយបងទៅមើលគេសេមិននិយាយលេងគួរបងជាសាអូនណាแล้วสงสารตั้งแต่ชีวาI love you จ้าอากนตัวตัวบ้านเป็นประตูเตียนหายดาราปิดบ้านปีประตูบ้านต้องช่วยบ้านจำเรียงตีปูนពីទៅដូចគ្នាដែរបាទអត់ឯងជាអត់មកធ្វើមកបងមកខ្លាចបានបន្ទប់ខ្ញុំខ្លាចវាលក់អើកូនអូតារាបាយយកមកគេលក់ដាក់ដែរបាទអរគុណពីទៅឡើយយើងតបបទចម្រៀងទី5ដូចតារាល្បីល្បីជិះម៉ូតូអូនីធូរថាក្តៅខ្លាចស្បែកខ្មៅគឺមិនហើយแอบសាអូនឲ្យអស់ពីក្លាជីវ៉ាចូលហាងភាសាដូចតារាល្បីល្បីអ
អរគុណច្រើនចា៎បាទ3បន្ទូហើយបាទឥឡូវមកបတ်ជំរៀងមកបတ်ទៀតចុងក្រោយណាសង្ឃឹមថាបတ်ជំរៀងបានទៅខាងណាអញ្ចេះបាទបတ်ជំរៀងទី6មកបន្ទុំរត់នៅបន្ទុំវិញនំនឹងស្រីមកទៅកាប់ជែករែកមកបន្ទុំរត់នៅបន្ទុំវិញនំនឹងស្រីនំជែកនំក៏មានចានហោហែរៀងចំមានស្ដាយនៅអាយវត្តថ្មីនៅអាយអវត្តថ្មីអរគុណច្រើនតារាបិទទទួលបាន4បន្ទុំចាសម្រាប់ដៃគូទទួលបាន2បន្ទុំបាទអរគុណចូលរួមថ្ងៃនេះបាទមិនដែរអូនអារម្មណ៍ការចូលរួមថ្ងៃនេះមានអារម្មណ៍ថាសប្បាយរីករាយប៉ុន្តែសេតដោយសារប៉ះគាត់អ្នកចម្រៀងហ៎បងអូប៉ះគាត់អ្នកចម្រៀងណាអត់សេតទេបានពីរបន្ទុំគ្រាន់បើជាអ្នកទី1មិនអាចមានបន្ទុំទេចាអីក៏សូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍បាយ័នដែលបានបង្កើតកម្មវិធីឆាៗនិងអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីទាំងអស់បងចាអរគុណអរគុណជូនពរបុណ្យស្រីសុខភាពជោគជ័យគ្រប់ការងារបាទមានគុណទេណាបាទអត់អីទេពួកបងយប់ហ្នឹងគេលក់ស្រួលទេអូចាអរគុណតារាបាញ់ទៅកាន់អរគុណបងទីកន្លែងបានបាទអរគុណជាបន្តចាំជួបជាមួយនឹងតារាកិត្តិយសទី3រួមជាមួយនឹងដៃគូបាទជំរាបសួរបាទសូមជិះមកខាងមុខតែម្ដងបាទចាជំរាបសួរកំឡោះសង្ហាជំរាបសួរជាថ្មីម្ដងទៀតបាទឈ្មោះដែរខ្ញុំឈ្មោះធីបងធីបាទមកពីខាងណាដែរធីបឹងជប៉ុនអូបឹងជប៉ុនដែរចូលរែងនៅក្នុងកម្មវិធីដែរទេដែរអូលើកទីប្រហែលហើយទីដង2ដងនេះលើកទី3អញ្ចឹងហ៎បាទអូលើកមុនបានបន្ទុកប៉ុន្មានដែរឈ្នះទេធ្លាប់លេងហ្គេមមកជៀងអត់ដែរអូធ្លាប់លេងហ្គេមមិនដែរជៀងទេចាបងស្រីអ្នកណាដែរជាមួយដៃគូមកទៅអាចយកឈ្នះគាត់ទេព្រោះថាមានគាត់ធំជាងយើងខ្លាំងអូចាំមើលសិនបងតើជាក់ដែរជាក់ជើងអស់ណាអូកំភៃយើងជាអ្នកចម្រៀងយើងត្រូវជឿជាក់លើខ្លួនឯងចាសុំជឿខាងក្រោយកន្លែងមកបាទខ្ញុំជឿបាទចាអ្នកទាំងពីរត្រូវការភេជ្ជៈមួយណាដែរចាមានដូចជាប៉ូការីស្វេតបាកាអូរ៉ាទេចាហ្វេស៊ីនិងស្រាបៀកម្ពុជាបាទប៉ូការីស្វេតអូរ៉ាទេបាទជុលគ្នាបាទបន្ថែមកម្លាំងណាបាទត្រៀមហើយណាបទចម្រៀង6បទមួយបទស្មើមួយពិន្ទុចាប់ដល់មួយបទចម្រៀងទី1ต้องต้องงมงมกันเท่ามองเขาอยู่แล้วก็ตึกช่วยน้องเขาเซลแค่น้องเขาเซลเชียงก็ติดใจที่เซลถ้ามองอยู่เป็ดไม่ไปเอาราอคอนจราญพอสมบอลไปข้างดีเจมวยน้อยวิ่งบ่าแม่งខ្ញុំลือแต่เจเจเจมั้ยจ้ะអត់ទេនិយាយមែនបងភ័ក្រស្ដាប់បាននៅកញ្ញាផលីកាស្ដាប់បានអត់ចេកអត់ទៅលើចេកបាទខ្ញុំលឺតែចេកដល់ផលចេកគេចេកខ្ចីឬក៏ចេកទុំចេកខ្ចីអូចេកខ្ចីអូចេកខ្ចីអូចេកខ្ចីអត់អីទេបានបានមួយបន្ទូបាទបានមួយបន្ទូណាអស់សាតោចេកតែបានបន្ទូអត់ផងចេកទុំចេកទុំឲ្យ5បាទអ
អកូនចាំបន្តជួយជាមួយបទចម្រៀងទី2សង្គ្រាមច្រើនឆ្នាំមួយទៅថាជួបស្រីឆ្នាំរដូវសនសំការីស្គូស្គីចាអរគុណបាទចឹងបានមួយបន្ទុកដូចគ្នាបាទជួយជាមួយប៉ាត់ចម្រៀងទី3មានរឿងអ្វីប្រលឹងមកសួរចង់នឹងមិនខឹងខឹងខឹងខោលឹងតែមិនខឹងរឿងអ្វីមិនប្រចិននឹងមកឆប់ឆប់ឆប់ចង់ឲ្យជើងបាច់មានភ្លេងបុយនួយស្ដាប់បានទេប្រូគាត់បាទអត់ទេនិយាយទៅស្ដាប់បានតែទៅសើក្រងថងគាត់ដូចជារៀងធ្ងន់នៃម្យ៉ាងបាទមើលមកពេលបោះទេមិនក៏គាត់ដូចនៅស្ងៀមប៉ុន្តែច្រៀងបានល្អហើយជួនចឹងក៏បានណាបានមកបន្តទៀតចាឥឡូវនេះពីបន្ទូណាបាទចាជួយជួយបាត់ចម្រៀងទី4ចូលដៃគូអរគុណបានអ្នកពីបន្ទូស្មើគ្នាចូលដៃគូដូចស្មើចូលទៅអរគុណចូលជាមួយនឹងបទចម្រៀងទី5សភាពនារីគឺបាន3បន្ទុកខាងដៃគូបាន2បន្ទុកឥឡូវនេះជួបបន្តជាមួយរបស់ចម្រៀងទី6
គុណបាទអញ្ចឹងយើងសរុបពិន្ទុខាងភាពនារីរបស់យើងគឺបាន4ពិន្ទុចាដៃគូទទួលបាន2ពិន្ទុបាទចាកិត្តិយសរបស់យើងទាំង3ថ្ងៃនេះបាទគឺបានពិន្ទុដូចគ្នាទាំងអស់បាទគួរស្មើបាទអរគុណសម្រាប់ចាខាងសុភបរិសវិញមានអីនេះនិយាយកម្មវិធីជនដែរសូមអរគុណអពុបាយយន្តកម្មវិធីចិត្តឆាបានឲ្យខ្ញុំមកលេងរាល់កម្មវិធីជាញឹកញាប់អស់ហើយបាទអរគុណអរគុណបាទចាររួមលេងចាជូនពរសុខភាពបាទអរគុណបាទអរគុណជួបគ្នាក្រោយបានចាចាបើយើងនិយាយពីតារាកិត្តិយសទាំង3ក្រុមគឺគាត់ទទួលបានពន្ទុដូចគ្នាបាទចាប់ហើយជាវគ្គក្រោយគាត់ត្រូវប្រឹងប្រែងដើម្បីរកពន្ទុបានច្រើនអរគុណតាមរយៈកម្មវិធីនៅក្នុងពេលនេះក៏សូមអនុញ្ញាតសម្រាប់